គោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអូឥឡូវនេះតើវគ្គទីម្សិលមិញទៀតហើយអ្នកទាំងអស់គ្នាចា៎ម្សិលមិញព្យួរថ្ងៃនេះរស់អ្នកទាំងអស់គ្នារស់ហើយអឺព្យួរជាចលងសាបអាហារអ្នកទាំងអស់គ្នាចា៎ចង់សាបព្រឹកនឹងហ៎រស់ហើយមកអ្នកទាំងអស់គ្នាតាមតានៅចាក់ឈ្មោះទៀតអ្នកទាំងអស់គ្នាចា៎នៅនៅកែចានអូនអាយតនឡែងទីនេះដល់គ្នានតបង6មែននេះគ្នាមែនមើលចិត្តចិត្តនឹងអ្នកទាំងអស់គ្នាមើលដល់ស្ងាយដែរនៅព្រៃភ្នំអ្នកទាំងអស់គ្នាដេញគោទៅមើលនងចាតញ្ញាបានទៅមើលទីនេះដល់គ្នាបានទៅតាទេឥឡូវនេះស្រីយើងរស់ហើយហើយអ្នកទាំងអស់គ្នាមកអត់តានប៉ារស់ទេចានៅតែចាក់ចាក់ជួរអ្នកទាំងអស់គ្នាចាក់ធ្វើមកជួរមកជួរដើម្បីសាបអ្នកទាំងអស់គ្នាចង់សាបព្រឹកនឹងអាហារចាសាបមិនងាយទេអ្នកទាំងអស់គ្នាសាបព្រឹកនឹងក៏អត់ហើយដែរសាបព្រឹកនឹងអាចបានខ្លះសារតែវាត្រីស្រែរៀងធំដែរអ្នកទាំងអស់គ្នាព្រឹកចង់ស្ទុំស្លាស់ល្អអ្នកទាំងអស់គ្នានៅរៀងបែកផ្សេងតិចតិចជួយទីលាក់ជើងអរិយាបានដាក់ទៅកន្លែងគូអ្នកទាំងអស់គ្នាចា៎កោសាចំនួនតិចដែរទីអ្នកទាំងអស់គ្នាអើយដល់សារតែម៉ែខ្លះណាក៏លក់ដាំដលោងចូលលើដាំដលោងអញ្ចឹងជួអញ្ចឹងណាអ្នកទាំងអស់គ្នាអូមើលមកបាត់ណោះស្មានតែកន្លែងគេអ្នកទាំងអស់គ្នាតើអត់ឡែនទេចាអ្នកទាំងអស់គ្នាចាកន្លែងហ្នឹងកន្លែងដោះសត្វច្បាំងអ្នកទាំងអស់គ្នាតើឡូវឡែនដោះអ្នកទាំងអស់គ្នាសាកបាត់ច្បាំងមកអីតណាអស់ហើយពីមុនសត្វដោះណាអ្នកទាំងអស់គ្នានៅស្រុកថ្នោតនៅស្រុកដូងទីនេះបាត់សត្វអស់ហើយអ្នកទាំងអស់គ្នាច្បាំងបាត់ដែរអូស្អីទីនេះនៅខាងលិចហ្នឹងគឺអូអ្នកទាំងអស់គ្នាចាសត្វច្បាំងលែងដោះអ្នកទាំងអស់គ្នាសត្វតែវាជោគទឹកជោគជួមភ្លាមមកខ្លាំងទៅមិនសល់តែដីវាលែងដោះអ្នកទាំងអស់គ្នាពីមុនដោះខ្លាំងបំផុតអ្នកទាំងអស់គ្នាសត្វច្បាំងដោះបាន3លាំងក៏មានអ្នកទាំងអស់គ្នា2លាំងក៏មានមើលមុខព្រៀតហេមែនមិនលែងទេគងត្រាប់តែមកនេះឡើយអ្នកនាងចា៎មកតតែមក8អីបានឡើងជាទៅដេញអ្នកនាងដេញទៅមើលទៅស៊ីស្មៅហ្នឹងឯនេះតាកណ្ដាលយកទៅមើលចា៎គោស្រុកស្រែយើងអញ្ចឹងគឺធ្លោះល្អណាស់អ្នកនាងខាងក្បើបួកនេះតតែមក8មក4បានដេញទៅមើលអ្នកនាងដោយសារតែអត់ទាន់ពេលព្រឹកចឹងអត់ទាន់តាអត់ទាន់ញ៉ាំអីទៅអត់ទាន់ដេញទៅមើលទីនរបស់គ្នាវារៀងសោះទឹកក្នុងសើមហើយមិនក៏ដេញទៅមើលចាហើយទៅមើលរៀងស្ងាយដែរអ្នកទាំងអស់គ្នាហោះអោសោមដែរសិនតិកោអីលេងអ្នកទាំងអស់គ្នាអូយនិយាយទៅខ្ញុំលេងមកហើយមួយថ្ងៃគ្មានអីអត់ទេអ្នកទាំងអស់គ្នាចង់លេងគូអត់ឃើញវាខ្នាញ់ដែរអ្នកទាំងអស់គ្នាក៏បន្តវាកាតតែមិនកាចគេវាផ្លាងហ្នឹងលេងវាអត់បានណាប៉ាណាសួរសួរណាផ្លាងផ្លាងសតប៉ាណាទៅលោកគ្រូលក់ចង់អស់ហើយនៅចាញ់ជាងគេរញរញនេះអត់ទៅតូចអ្នកទាំងអស់គ្នាស្រីយើងសាបយាយទៅរឿងធំដែរអ្នកទាំងអស់គ្នាដឹងសាបបានថ្ងៃហើយនេះមើលតឡងមកប៉ាណាណៃវារៀងធំផែជាសាប5 6ថ្ងៃហើយនេះដើមគ្រូចកអ្នកទាំងអស់គ្នាពីមុនផ្លែអ្នកទាំងអស់គ្នាឡើយលេងសោផ្លែហើយចាពីមុនផ្លែនិយាយពីអ្នកលួចបេះអ្នកទាំងអស់គ្នាអើយផ្លែបាក់ម៉ែប្រុសអ្នកទាំងគ្នាអ្នកលួចបេះមិនបាច់និយាយទេមកយប់មកយប់អីនោះអត់ហើយពេលដើមលួចបេះនោះអត់មានភ្លើងពុលទេអ្នកទាំងអស់គ្នាតែតាខ្ញុំធ្លាប់តាមទាន់ដែរតាមម្ដងហ្នឹងឃើញចងកោអាវនឹងហើយដាក់ត្រួតក្នុងអាវហ្នឹងចា
តាមតួនទៅយកឲ្យដាក់ក្រូចទៅអ្នកប្រាក់គ្នាចា៎នៅប៉ាខ្ញុំគាត់ចាប់ដើមរស់ដឹងគាត់នេះដឹងអ្នកនរគ្នាគាត់យកយន្តមកលើវិញដឹងមើលសិនអូមរត់ទៅយកយន្តមកលើរបស់អ្នកនរគ្នាក៏រត់ណាស់អាក្រេចារបស់ថាបើវាយ៉ាងម៉ត់អត់មិញហ្នឹងក៏ចម្រើនបន្តិចអ្នកនរគ្នាតែវាអឺនេះហើយក៏រត់ហើយហើយអ្នកនរគ្នាក៏មិនតែក៏រត់ពីលើមកជន់តិចដើម្បីវាម៉ត់ចា៎ពេលប្រចាំឆ្លាស់ល្អអ្នកនរគ្នាបានតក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 អ្នកនរគ្នាអើយនិយាយភាសាមកតឡងឆ្លាស់គេព្រោះអស់ហើយអ្នកនរគ្នាកើតនៅតែនឹងទេអូមកគេអង្គុយអមណោះនិយាយពីការភ្លៀងចឹងអ្នកនរគ្នាច្បូមុខមិនបាច់និយាយទេបើក៏នៅខ្ញុំវិញជើងដៃវិញឡើងទទួលអ្នកនរគ្នាអេះអេះឡើងចង់និយាយជើងកន្លងមុខពេកអ្នកនរគ្នាឆក់បានទេឈ្មោះនឹងក្តោយខាងមកអ្នកនរគ្នាសបោមុខផ្ដាំឃើញប៉ាជួបពេលចាក់តាន់ទិញទឹកកកឲ្យគាត់ទៅអាហារតោះតពេលរៀងថ្ងៃបងអាចទិញអមន្តេងទីកោឲ្យបាញ៉ាមិនសិតតពេលថ្ងៃទៅយើងហត់ខ្លាំងអ្នកទាំងអស់គ្នាវាណាំមួយក្តៅផងអីផងក៏ហត់ដែរក៏រស់អាកន្លែងណាក់ដែលវាដុំដុំធំធំណាអ្នកទាំងអស់គ្នាអូបងថ្ងៃតិចតាអ្នកទាំងអស់គ្នានេះការចាប់ផ្ដើមបើកអ្នកទាំងអស់គ្នាតិចតិចដើរបាទនៅបែកអាប់ឡើយទៅអ្នកនរគ្នាអូកពកតាមភ្នំចឹងស្អាតអ្នកនរគ្នានិយាយទៅធ្លាប់ចូលភ្នំដែលអ្នកនរគ្នាតែពេលពកបាំងចឹងទៅមើលតោដូចផ្សែងចឹងអ្នកនរគ្នាងឹតជុកដូចផ្សែងចឹងហើយមិនទៅពកមកកាន់តែវាចាញ់ដុំដុំអ្នកនរគ្នាទៅពេលតោទៅដូចផ្សែងយើងតែវារៀងងឹតជាងផ្សែងយើងនេះអ្នកអរគុណដើមក្រូចនេះវិស្កលអ្នកនរគ្នាក្លួយបេះពេកអ្នកនរគ្នាអើយដល់ស័កគ្នាងប់មេតិចតិចហើយចាសុបបីផ្លែក៏អត់ផ្លែច្រើនដែរអ្នកទាំងអស់គ្នានិយាយពីអ្នកលួយបេះអ្នកនរគ្នាអើយមកយប់ដឹងម៉ានគីឡូទេមកយប់និយាយទៅឡងអាអៅយើងអាមនុស្សធំអ្នកនរគ្នាក៏ចង់ក្បួយកោឲ្យដាក់ក្នុងក្នុងនឹងបំពេញបដ້ອຍចាហើយតាខ្ញុំក៏ធ្លាប់តាមទួនដែរអ្នកនរគ្នាតាមទាន់អ្នកលួចក្រូចទីតែតាមមុខអត់ទាន់អ្នករៀនសានរត់លឿនពេកតាមទាន់តាមឃើញក៏រត់ចឹងណាអ្នកនរគ្នាហើយក្រូចនេះក្រូចធម្មជាតិយើងអ្នកនរគ្នាមិនជាគីមីណាព្រោះសុខស្រ័យយើងនិយាយដើមតែធម្មជាតិចាពីមុនសត្វកាជោដោះច្រើនអ្នកនរគ្នាតាមគល់ក្រូចណាសត្វកាជោអ្នកនរគ្នាតែឡងនេះតាំងដងដល់ខែដល់រណោទៅអ្នកទាំងអស់គ្នាចា៎ពូមើលតើព្រមយើងឆ្លាស់ល្អណាស់អ្នកទាំងអស់គ្នាអារម្មណ៍ស្រស់ថ្លាពេលដែលយើងពេលព្រឹកឬក៏ពេលងាយយើងចង់អាចដើរមើលទេសភាពនៅវាលស្រែបានចា៎ហើយអារម្មណ៍យើងស្រស់ថ្លាស្រស់ស្រាយមើលតើសុខសប្បាយអ្នកទាំងអស់គ្នាសត្វវិញនៅសតុំហើយមេឃទៅបើថ្ងៃបែបនេះអ្នកទាំងអស់គ្នាអត់ទាន់ចាំងផងនឹងហេមគីងគួយហ្នឹងណាអ
ដើម7អ្នកនរគ្នាហើយកំថាអ្នកនរគ្នាមករដូវ7ទុំហ្នឹងគ្រាន់តែជីខ្ញុំបេះហ្នឹងអ្នកនរគ្នាលក់1គីឡូ3000 1គីឡូ3000អញ្ចឹងទៅបាច់ដែរអ្នកនរគ្នាមួយថ្ងៃបាន5 6គីឡូអញ្ចឹងទៅដើម7ហើយគាត់បោះអខ្លះណាក៏ឲ្យគាត់ស្គាល់ក្របចាញ់ហើយខ្លះណាបាក់ទៅច្បកដល់លក់អ្នកនរគ្នាគេទិញទុកធ្វើមជូរអ្នកនរគ្នាបងខ្ញុំវិញពេលខ្ញុំទៅរៀនហ្នឹងនិយាយបែបពលទឹកអស់ស្លាមជូរដែរអ្នកទាំងអស់គ្នាតែខ្ញុំមិនយកស្លាមជូរទេពេលខ្លះណាស្លាមជូរទៅក្តាប់អំពិលពេលខ្លះណាអត់ទៅនាំគ្នាយកអំពិលទុំហ្នឹងញ៉ាំអំពិលទីលេងអ្នកទាំងគ្នាសាច់ស្អាតសក់អូហើយណាមួយអំពិលហ្នឹងអស់ស្រៀងជូរប៉ុន្មានរៀងមមមដែរអ្នកទាំងអស់គ្នាហើយទុកជូរចឹងទៅវាស្ងាញ់ហ៎អញ្ចឹងទៅអ្នកសាច់បន្តិចតិចទៅទៅគាត់នេះញ៉ាំលេងទៅហើយអាចឈឺពោះមកតាំងទៀតទៅអ្នកទាំងអស់គ្នារកកន្លែងឃើញចាតាមពលរៀងធំដែរអ្នកនរគ្នាខាន់មកយូររៀងធំអូមានដល់ផ្លែងាប់នៅលើចង់ទៀតមកឃើញត្រាក់ព្រះផ្លែងាប់ច្រើនដែរតាឥឡូវនេះប៉ាចង់កាចាប់ដើមរស់ទៅរស់មកដើម្បីឲ្យវានេះគ្នាកន្លែងណាក់ដែលគោកគោកឲ្យមានទឹកដល់ណាអ្នកនរគ្នាឲ្យវាម៉ត់បែកម៉ត់ចាហើយអត់ទាន់ធ្វើចលងទៅអ្នកនរគ្នាជំនឿសិនសំណើប៉ាក៏ធ្វើស្មានណាទៅអ្នកនរគ្នាអត់ទាន់បានញ៉ាំអីពីព្រឹកឡើយទេអ្នកនរគ្នាថាចាចាំតិចតិចចាំទិញនំញ៉ាំនៅក្បែរក្បែរទេអ្នកនរគ្នាចាក៏មានធ្វើនំខ្មែរយ៉ាងលក់អូនអ្នកនរគ្នាពេលធ្វើបាញ់ឆាវនំគ្រក់អីចឹងណាអ្នកនរគ្នាស្ងាញ់ដែរចាយើងមកដល់អ្នកនរគ្នានេះហត្ថបេចាប់ដើមសាបចាប់ដើមក្រុងមកអ្នកនរគ្នាចាមួយមន់ឬក្របស្រូវស៊ីអស់ហើយអ្នកនរគ្នាហត់អ្នកនរគ្នាអើយពីកាលខ្ញុំពីមុនហ្នឹងអ្នកនរគ្នាខ្ញុំជិះកញ្ជុំមីប៉ាហើយខ្ញុំចង់ចេះជិះកញ្ជុំហត់ទៅពេលដែលខ្ញុំបើកទៅអ្នកនរគ្នាបិះចូលព្រៃតំណាងប៉ាចាប់ចកោតទៅអ្នកនរគ្នាសតេវាបាក់កាច់ដៃកញ្ជុំនឹងរឿងអរអ្នកនរគ្នាកាច់អត់ចង់ទៅទេហើយម្ដងតែកាច់ទៅខាងដល់ហ្នឹងប្រើកម្លាំងជើងអ្នកនរគ្នាចាខំប្រឹងប្រើកម្លាំងទាញមិនកាច់ដូចម៉ូតូទេអ្នកនរគ្នាអើយគាត់ទៅមើលដៃវាក៏ដឹងអ្នកនរគ្នាឃើញដៃប៉ាខ្ញុំអញ្ចឹងក៏ខំចកត់នេះអ្នកនរគ្នាចកត់ឲ្យវាទៅក្រោមចកត់អឺចកត់ហើយដល់រនាស់ហ្នឹងក៏វាទៅក្រោមអ្នកនរគ្នារនាស់ហ្នឹងវាដល់ដីហ៎វាចកត់ដល់ដីឲ្យខ្លាំងឲ្យវារៀងម៉ាត់ដល់ក្រោមអ្នកនរគ្នាពេលយើងសាប់ទៅវាបានដើរធូរល្អស្រូវដោះទៅឬវាធូរល្អអ្នកនរគ្នាយើងរស់អញ្ចឹងយើងកាន់កម្លាំងកាន់គយន្តកាច់ចកត់គយន្តផងហើយខំចកត់ផងកន្លែងណាអត់ទាន់មកគឺគាត់បែរមកកន្លែងហ្នឹងហើយអ្នកនរគ្នាអើយមកខំអើយមកខំក្អាតក៏ខំទេអ្នកនរគ្នាឥឡូវនេះខ្ញុំចាប់ដើមដើរទៅវិញហើយអ្នកនរគ្នាចាអូហើយទឹកដូងអ្នកនរគ្នាចាថ្ងៃនេះខ្ញុំត្រូវទៅឡងទៅរៀនវិញណាអ្នកនរគ្នាថ្ងៃទឹកចាត្រូវឡងទៅរៀនវិញហើយអាចតែស្អែកឡើងចូលរៀនមកអ្នកនរគ្នាស្អែកឡើងថ្ងៃច័ន្ទណាសាលាថ្ងៃច័ន្ទចូលរៀនហើយទៅពេលថ្ងៃអង្គារហ្នឹងគ្រូក៏អប់រំសិស្សរបៀបដូចយើងត្រូវទៅធ្វើទស្សនកិច្ចយើងត្រូវយកអ្វីទៅឬក៏យើងត្រូវយកអ្វីដែលយើងចង់បន្តចាអ្វីដែលយើងត្រូវយកនិងអ្វីដែលយើងត្រូវមិនយកមកមកហើយអ្នកនរគ្នាស្មានតែញោមមកលេងហ៎លេងអីម្ចាស់អត់ទាន់ញ៉ាំអីផងមកមកចង់ខ្លាញ់នេះអ្នកនរគ្នាងប់សេចក្ដីមកនោះអាខ្ញុំឆ្លាញ់នេះនេះអាហ្នឹងអ្នកនរគ្នាស្អប់អស់ឃើញមកម្ដងស្អប់ដល់អ្នកនរគ្នាខ្លាញ់ពេកតែសភាពរាងខ្វោយើងពុះពេញទៅដោយរុក្ខជាតិធម្មជាតិអ្នកនរគ្នាអើយស្បរុក្ខជាតិធម្មជាតិអ្នកអត់ទាន់វាលុទីក្រុងទេអ្នកនរគ្នាអូសមួយខាំ
អ្នកទាំងអស់គ្នាទាំងពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់យើងជួបគ្នានៅវីដេអូក្រោយទៀតណាអ្នកទាំងអស់គ្នាកុំភ្លេចតាមដាននៅរាល់វីដេអូរបស់យើងខ្ញុំផងចាសូមអរគុណសូមជម្រាបលា